ជម្រាបសួរសុស្ដីប្រិមិត្តទាំងឡាយទាំងចិត្តទាំងឆ្ងាយទាំងថ្មីទាំងចាស់ថ្ងៃនេះ admin ថានីសូមដាក់រឿងដាច់មួយរឿងទៀតឲ្យណាដោយរឿងមួយនេះបាននិយាយពីកូនសោះស្រីសាលាម្នាក់ដែលដើមតាផ្ទេមកសាលាថ្មីហើយ best friend របស់នាងនៅសាលាថ្មីហ្នឹងក៏ត្រូវបានគេ bully ដែលបានយកវីដេអូអារាភិររបស់នាងមកផ្សព្វផ្សាយពេញមណ្ដងសង្គមសំខាន់ណាពេលដែលមានបញ្ហាបែបនេះបេហ្វ្រេនមេនទៀតហ្នឹងក៏បានទៅចូលដែរចូលជើងជាមួយនឹងក្រុមមនុស្សមកពីនោះទៀត បาะអញ្ចឹងតើតัวស្រីរបស់យើងហ្នឹងត្រូវដោះស្រាយឬមួយក៏សងសឹកយ៉ាងណាទៅបើនាងមានតែខ្លួនមួយហ្នឹងដូចនេះយើងទៅមើលរឿងពេញតែម្ដងទៅតែ admin ថៃនេះសុំរំខានបន្តិចសិនគឺកុំភ្លេចជួយ like ហើយនិង subscribe ឲ្យ admin ម្នាក់មួយផងណាហើយកុំភ្លេចប្រើ promo code ដែលជាឈ្មោះរបស់ admin ពេលដែលទិញទំនិញតាម app L 192ផងដើម្បីទទួលបាន coupon discount 3ដុល្លារណា ប្រប្រប្រ promo code dininamol ដើម្បីទទួលបានការបញ្ចុះតម្លៃ3ដុល្លារភ្លាមៗរកការចំណាយចាប់ពី10ដុល្លារឡើងទៅចាំអីទៀតទិញយើងសម្ប្រប្រះកម្មវិធី L192 ឥឡូវនេះរឿងមួយនេះបានចាប់បានម лад នៅបញ្ហាពិសេសមួយក្រុមនៅដាល់តម្រង់មកសាឡាទាំងមីភ្លៀងធ្លាក់យ៉ាងខ្លាំងហើយពេលដែលចូលមកដល់ក្នុងថ្នាក់យើងក៏បានឃើញកូនសិស្សស្រីម្នាក់នឹងដែលនាងមានឈ្មោះថាលីចានាងបានឃើញខွန်ដុំក្នុងថតតុករបស់នាងមិនដឹងថាអ្នកណាជាអ្នកធ្វើរឿងចឹងដាក់នាងទេបន្ទាប់មកយើងក៏បានឃើញកូនសិស្សស្រីម្នាក់ទៀតនឹង មានឈ្មោះថាយ៉ាឈីនាងក៏បានហុយទូរទស្សន៍ឲ្យកូនសិស្សមេញទៀតមើលតែកូនសិស្សមេញហ្នឹងហាមានឈ្មោះថាយុនហឹងហើយក្នុងទូរទស្សន៍ហ្នឹងហាគឺជាវីដេអូបៃធ្លីរបស់លីចានឹងឯងលីចាពេលដែលបានដឹងចឹងហានាងនាងកៀងនិយាយអីអត់ចាញ់ទេមុខឡើងស្លេកងៀងរួយហាយលីចាក៏បានរត់ចេញទៅខាងក្រៅធនាគារទៅ ដល់អញ្ចឹងយុនហឹងក៏បានទៅប្រាប់អ្នកគ្រូដើម្បីឲ្យជួយដោះស្រាយរឿងមួយនេះប៉ុន្តែគូឯខកសង្ឃឹមណាស់អ្នកគ្រូបាននិយាយថាគ្មែងៗផ្សេងទៀតណាប្រាប់អ្នកគ្រូឲ្យហើយគឺលីចាហ្នឹងជាអ្នកភ្នាល់ហ្គេមហើយក៏ចាញ់ហ្គេមនោះដល់អញ្ចឹងនាងក៏បានធ្វើរឿងបែបនោះទៅនាងហ្នឹងថែមទាំងពេញចិត្តនឹងធ្វើទៀតគ្មានណាបង្ខំនាងទេក៏មិនមែនជាការប៊ូលីអីដែរហើយក៏ថាទាំងប្រាប់យុនហឹងទៀតថាអវ័យដែលបានកាត់ឡាងទៅលឺលីចាគ្មានអីពាក់ពាន់ទៅនឹងយុនហឹងឯងទេកុំបារម្ភ Yonhanga ក៏បានតបថាມັນតេកតងយ៉ាងម៉េចលីចាគឺជា best friend របស់ខ្ញុំអ្នកគ្រូ រួយហើយរឿងក៏បានកាត់មកយុនហឹងហើយនឹងយ៉ាឈីនឹងចូលមកក្នុងថ្នាក់រៀនវិញដោយពេលនោះដែរអ្នកគ្រូបន្ទុកថ្នាក់នោះក៏បានមកប្រាប់ដំណឹងតែឲ្យសិស្សសិស្សបានដឹងថាលីចានឹងឈប់មករៀនมารយយៈពេលសិនហើយទាំងអស់នេះគឺជាសាច់រឿងដែលគេត្រេលល័រឲ្យយើងឆ្ងល់សិនតែបំណងដូច្នេះអេដមីនសូមណែនាំអ្នកទាំងអស់គ្នាសារជាថ្មីគឺនេះហគឺជាយុនហឹងដែលជាសិស្សសាលាតឹមនឹងផ្ទេរមកថ្មីដែលមានប៉ារបស់នាងបានជួលមករួយហើយនាងក៏បានទៅថ្នាក់ថ្មីរបស់នាងហើយក៏បានណែនាំ យុនហឹងក៏បានទៅអង្គុយនៅຕົកក្បែរលីចាហើយនឹងយ៉ាឈីលុះពេលដល់ម៉ោងចេញលេខយុនហឹងក៏បានមកឈរមើលទេសភាពនៅសាលាមួយនេះស្រាប់ពេលនោះដែរកូនសស្រីស្អាតម្នាក់នោះដែលនាងមានឈ្មោះថាវ៉ាងកឺឈៀននាងបានមករកតេកស្និទ្ធស្នាលជាមួយនឹងយុនហឹងបំណ្ណងចង់សុំលេខទូរស័ព្ទដើម្បីអែតចូលទៅក្នុងក្រុមក្នុងសាលាអីយ៉ាងទៅប៉ុន្តែយុនហឹងហ្នឹងនាងមិនបានប្រាថ្នាទូរស័ព្ទផងនឹងចម្លែកណាស់មែនអត់ពេលនោះហ្នឹងលីចាហើយនឹងយ៉ាឈីហ្នឹងក៏បាន បន្តមកយុនហឹងក៏បានមកក ார ្យាឡាយដើម្បីធ្វើការសិស្សតែថានាងផ្លែកយករូបថតមកបាត់ដល់អញ្ចឹងកូនប្រុសសង្ហាម្នាក់ទៀតដែលអង្គុយក្បែរដល់ហ្នឹងក៏បានសុំថតរូបឯយុនហឹងដែលគេបាននិយាយថាគេគឺជា professional អីហិងចឹងទៅប៉ុន្តែបើមើលតាមភាពជាក់ស្ដែងគេចង់ញ៉ាយយុនហឹងច្រើនជាងហើយអ្នកទាំងអស់គ្នាដឹងមិនអត់ តាមពិតយ៉ុនហឹងមានទូរយសាប្រើប៉ុន្តែនាងហាក់ដូចជាមានលក្ខអានកំបាំងច្រើនណាស់រួចហើយនាងក៏បានសងំនៅក្នុងបង្គុននឹងសិនទៅព្រោះថានៅខាងក្រៅដូចជាកំពុងតរញ៉េរញ៉ៃគឺលីចាបានមករឿងវាងកើឈៀននាងថាវាងកើឈៀនហ្នឹងសំដែងធ្វើជាមនុស្សចិត្តល្អតែខាងក្នុងហ្នឹងកំពុងតែចង់មកផ្លេចបំផ្លាញគេធ្វើជាដឹកចាញ់មកខ្លួនឯងហ្មងធ្វើឲ្យគេអណិតដឹងហើយថាមេភរនេះជាភេទទី3គេខំលាក់សមាជិកភេទរបស់គេសឹងស្លាប់ទៅហើយតែវាងកើឈៀនហ្នឹង ក្រាមធួឲ្យមនុស្សសឹងមកសាលានឹងដឹងអស់អលិងហើយអាងអីមកនាយពាកសុំតោះហើយវាងកើឈៀននឹងក៏បាននាយថាតាមពិតណានាងមានបំណងល្អទេគ្រាន់តែចង់លើកទឹកចិត្តអីអ៊ីចឹងទៅពេលនោះលីចាក៏បាននាយថា Messenger មានមិនក៏មិនព្រមឆាតឬមួយក៏ជួបនាយផ្ទាល់តែពីនេះក៏បានដែរចាំបាយមកខមមិនជីផាប្លែកអីចឹងធ្វើអី អឺមែនតាលីចាញ៉ៃអញ្ចឹងទៅអញ្ចឹងតាបានលីចានឹងចេះតែម្ដររឿងវ៉ាងកើឈៀននឹងឯងហើយបន្ទាប់មកពេលដែលដល់ម៉ោងទៅផ្ទះវ៉ាងកើឈៀននឹងក៏បានណាត់ជួបជាមួយនឹងយុនហឹងនៅហាងមួយកន្លែងនាងចង់ប្រាប់រឿងអ្វីមួយទៅយុនហឹងស្រាប់តែយុនហឹងនឹងក៏បាននិយាយថាញ៉ៃគ្នានៅទីនេះបានអត់យុនហឹងមើលទៅដូចជាចង់ខ្លាចចរិតរបស់វ៉ាងកើឈៀនដែរដល់អញ្ចឹងវ៉ាងកើឈៀននឹងក៏បានខ្សឹបដាក់យុនហឹងថាមើលទៅឯងដូចជាមានរឿង ដឹងស្រាប់តែហើយថាសុសសោះចូលចិត្តណាស់អារឿងចង់ដឹងចង់ឮរឿងសម្ងាត់របស់គេហ្នឹងប្រយ័តប្រយែងខ្លួនផងនាយរួយហើយនាងក៏បានដើរចេញទៅផ្ទះមុនទៅចំណាយអៃលីចានាងក៏បាននាំយុនហឹងមកហាងកាហ្វេមួយដែលនាងធ្លាប់តែចូលចិត្តមកជាមួយនឹងយ៉ាឈីពេលនោះអាវ៉ាងកើឈៀនណាក៏បានមកដែរតាមើលសែនតាមនាងថែមទាំងឲ្យក៏ដូរជាទូរស័ព្ទតែឲ្យយុនហឹងទៀតព្រោះដឹងថាយុនហឹងហ្នឹងគ្មានទូរស័ព្ទប្រើចេញមកដូចជាលុ បងជា admin វិញហ្នឹង admin ក៏មនានទទួលដែររួយហើយយុនហឹងហ្នឹងក៏បានសុំទៅផ្ទះមុនទៅព្រោះថាខូចអារម្មណ៍សบายអស់អារលិញមកកាត់សង្វាក់អារម្មណ៍ល្អគេហ្មងលុះដល់ស្អែកព្រឹកឡើងប៉ាយុនហឹងហ្នឹងក៏បានជូនកូនមកសាលារួយហើយក៏បានហុយទូរស័ព្ទទៅឲ្យកូនព្រោះថាកូនភ្លេចនៅក្នុងឡានហ្នឹងណាតែតាមពិតហ្នឹងយុនហឹងហ្នឹងមិនចង់យកទូរស័ព្ទហ្នឹងតាមខ្លួនទេតែយ៉ាងណាក៏ត្រូវតែយកដែរព្រោះថាក្រែងលොមានការអីទៅស្រួលតំណងគ្នាហើយប្រ តែយុនហឹងហ្នឹងហាក់ដូចជាមិនចាប់អារម្មណ៍នឹងប្រុសសង្ហាហ្នឹងទេលុះដល់ពេលដើរចូលទៅដល់ក្នុងឆ្នាវ៉ាងកើឈៀនហ្នឹងហាក់ក៏ដើរមកនិយាយជាមួយនឹងយុនហឹងលឺលឺថាមិនក៏និយាយថាអត់ទូកសាប្រើអញ្ចឹងផឹកមាញ់ខ្ញុំឃើញប៉ាឯងជូនមកហើយឲ្យទូកសាឯងទៀតចេញចរិតមកចេះដឹងរឿងគេទាំងអស់ហ្មងខ្នាញ់ហ្មងហ្នឹងណាលីចាក៏ធុយនឹងចរិតដឹងគ្រប់យ៉ាងរបស់វ៉ាងកើឈៀនហ្នឹងដែរប៉ុន្តែវ៉ាងកើឈៀនហ្នឹងក៏បានយកលេះថា ណាមួយនាងជាបពេកជនប្រធានសិស្សប្រចាំសាលាទៀតពេលដែលឃើញមាត់ភាក់ខ្លួនឯងក៏ហក់អញ្ចឹងហ្នឹងគឺវាមិនល្អទេលុះដល់ពេលឃើញអញ្ចឹងយ៉ុនហឹងក៏បានដកទូរស័ព្ទរបស់នាងចេញមករួចហើយក៏បាននិយាយថាខ្ញុំតើបតែបានផ្ទំໄមនេះឯងតើបមិនតวนបានប្រាក់អ្នកទាំងអស់គ្នាហ្នឹងណា រួយហើយវ៉ាងកឺជាហ្នឹងក៏បានស្កេន QR code អែតគ្នាទៅវិញទៅមកអញ្ចឹងទៅលុះដល់ពេលចែកទឹកផ្ទះយ៉ុនហឹងក៏បានមកហាងកាហ្វេជាមួយនឹងលីចាហើយនឹងយ៉ាឈីហើយនាងក៏បាននិយាយសុំទោសតើការពួកគេដោយសារតែនាងមិនបានប្រាក់ពួកគេថានាងមានទ្រុសអីអញ្ចឹងណាហើយពួកគេទាំងពីរនាក់ក៏មិនប្រកាន់អីដែរដូច្នេះពួកគេក៏បានអែតគ្នាទៅវិញទៅមកអញ្ចឹងទៅរីអែប្រុសសង្ហានេះវិញក៏មកអែតយ៉ុនហឹងដែរបកកាយតាមញ៉ាយហ្មងព្រមទាំងបានឲ្យកាតសិស្សរបស់យ៉ ញាយតើគេអង្គគេមានខ្សែគ្រូនៅខាងផ្នែករដ្ឋបាលហ៎អញ្ចឹងគេក៏បានយកកាកនោះមកឲ្យយុនហឹងដើម្បីផ្ដัวដៃតែម្ដងញាយមុខគេមុខឯងហ្មងណាពេលហ្នឹងឲ្យបន្តមកពីមួយថ្ងៃទៅមួយថ្ងៃចំណងមិត្តភាពរបស់យុនហឹងជាមួយនឹងលីចារួមទាំងយ៉ាឈីគឺការតែสนิทสนมគ្នាទៅสนิทสนมគ្នាទៅហើយពួកគេទាំងបីនេះពិតជាចោះសម្រម្ងគ្នាបានល្អណាស់ហើយយុនហឹងថែមទាំងបានស្គាល់បេហ្វរិនមេនាក់ទៀតរបស់លីចាហើយនឹងយ៉ាឈីដែរគេគឺជាមនុស្សប្រុសហើយគេស្ងៀមស្ងាត់ណាស់មិនសូវជាជានិយាយស្ដីអីប្រហែលទេ ហើយគេ3នាក់ហ្នឹងថែមទាំងបានគូររូបពួកគេទាំង3នាក់ហ្នឹងនៅលើតុករបស់លីចាទៀតហ៎លូដល់ថ្ងៃមួយពេលដែលយុនហឹងកំពុងតែអានសុភ័វនៅក្នុងបណាល័យស្រាប់តែប្រុសសង្ហានោះក៏បានមកញ៉ាយយុនហឹងឡើងលឺលឺហ្មងហាគ្មានខ្វល់សុភ័វផ្សេងទៀតដែលកំពុងតែអានសុភ័វទេគេចង់មកអញ្ជើញឲ្យយុនហឹងហ្នឹងទៅប៊ឺស dey គេទៀតផងឆ្នាំហ្នឹងគេធ្វើកម្មវិធីធំហើយរឿងហ្នឹងក៏បានកាត់មកថ្ងៃស្អាតដែលពេលនេះហ៎វ៉ាងកើឈៀនបានបញ្ ហើយនាងក៏បានយកលេះថានាងក្រាន់តែចង់បញ្ជាក់ព្រោះថាពេលដែលយុនហឹងទៅសាលាហើយនឹងរឿងបូលីនោះហ៎វាហាក់ដូចជាពេលវាលាចៃដនគ្នាហ្មងពេលនោះដែរយុនហឹងក៏បានសំៃតើការដែលនៅសាលាចាស់គឺនាងបានការទស្សនាថតវីដេអូពេលដែលសិស្សផ្សេងទៀតនឹងកំពុងតែវាធ្វើបាបគ្នាតែយុនហឹងក៏ស្랍តែនិយាយថាខ្ញុំអត់មានដឹងរឿងអីច្រើនទេហើយខ្ញុំប ড় ោមកសាលានេះគឺដោយសារតើការងាររបស់ប៉ាខ្ញុំ លូដល់ពេលបានលឺអញ្ចឹងលីចាក៏បានឲ្យវ៉ាងកើឈៀនហ្នឹងណាសំទោសយុនហឹងភ្លាមទៅចូលចិត្តណាស់អាបង្ការពាក្យចាចាមរាមឲ្យសិស្សគ្នាឯងខ្មាស់គេហ្នឹងវ៉ាងកើឈៀនហ្នឹងក៏បាននិយាយសំទោសយុនហឹងអញ្ចឹងទៅហើយនៅល្ងាចនេះផងដែរយុនហឹងឲ្យនឹងយ៉ាឈីហ្នឹងក៏បានមកលេងតូបក៏ដូចជាផ្ទះរបស់លីចាដែរដល់ពេលនោះហយុនហឹងក៏បានប្រាប់ best friend របស់នាងថាប្រសសង្ហានោះណានៅតែបន្តតាមញ៉ាយនាងលហូតភញ្ញាសាមកអត់ល្ Hai Pei ដែលយុនហឹងអត់បាន reply អញ្ចឹងគេក៏កាត់យល់ថាយុនហឹងហ្នឹងយល់ព្រមតែម្ដងទៅដូច្នោះពេលដែលថ្ងៃនោះមកដល់យុនហឹងក៏បានមកពិធីជប់លៀងមួយនោះទៅប៉ុន្តែនាងមិនមែនមកតែម្នាក់ឯងទេគឺបានហៅ best friend តាំងពីនេះរបស់នាងហ្នឹងមកជាមួយដែរមើលទៅលីចាដូចជាសบายជាងគេជាងឯងហ្មងហើយបានបន្តិចមកព្រោះសង្ហានោះក៏បានបបោយុនហឹងហ្នឹងចេញទៅក្រៅបន្តិចស្រួលនិយាយគ្នាព្រោះថានៅទីនេះសម្លេងអ៊ូអໍពេក យ៉ាឈីក៏បានអនុញ្ញាតឲ្យយន្តហឹងទៅទៅរីអែលីចាអានេះវិញដូចជាផឹកច្រន់មែនទែនហ្មងណាមិនមែនផឹកទឹកសុទ្ធទេគឺផឹកស្រាបៀររួចហើយនាងក៏បានលេងបៀរដើម្បីផ្្ន োয়া ថាណាគេចាញ់ត្រូវដោះបែនតាញាត់ប៉ងចាញ់ពេលនោះយ៉ាឈីខំខ្វាត់ដែរតែលីចាថាវាអត់អីទេឃើញអត់តែស្វងចឹងឈួតមនុស្សអរលីងហើយពេលដែលលេងហ្នឹងគឺពិតជាសំណាងដែរគឺលីចាបានឈ្នះហើយអ្នកដែលចាញ់គឺវ៉ាងកើឈៀន ប្រោះប្រោះក៏នាំគ្នាស្រែកហូដោះចែងទៅដោះចែងទៅនិយាយទៅខូចៗមែនទែនហើយវ៉ាងក៏ជាហ្នឹងក៏បានដោះចែងមែនអត់ខ្វល់ហ៊ានស៊ីហ៊ានសង ដល់ពេលឃើញតំណងអញ្ចឹងបរស់ម្នាក់ហ្នឹងក៏បានចូលលេងដែរហើយភ្នាល់អីឲ្យសាហាវជាងហ្នឹងមើលនិយាយតើព្រោះផុសហ្នឹងខូចខូចណាស់គឺពួកគេហ្នឹងបានភ្នាល់គ្នាថាណាគេចាញ់ទៅតែបកល់ខ្លួនប្រានអីគ្នាលេងអញ្ចឹងអញ្ចឹងហ្មងណាហើយលេខនេះវ៉ាងកើឈៀននោះគឺជាអ្នកឈ្នះដល់អញ្ចឹងនាងគឺជាអ្នករើសចាប់គូឲ្យនាងក៏បាននិយាយថាអូខេលេខ3ជាមួយនឹងលេខ6ហើយលេខ3គឺអប៉ិដែលទៅចូលលេងមិនហ្នឹងហើយលេខ6គឺជាលីចាលីចាក៏បានងើប បកគោម៉ែហើយស្អីអេតមីនសុំឆ្លើយហន្តិចណាហើយអ្នកលេងហើយនាងអ្នកមើលទាំងធម្មតាក៏នាំគ្នាស្រាយថាត្រូវតែធ្វើអញ្ចឹងលេងចាញ់គេហើយខូចគេម៉េចអាយវ៉ាងកើឈៀនណានាងក៏បាននិយាយថាកុំបង្ខំនាងហើយឥឡូវដល់ទៅជីផឹកវិញទៅអញ្ចឹងខ្ញុំសុកចិត្តផឹកជំនួសដល់ពេលលីចាឃើញអញ្ចឹងណានាងក៏អូខេហ្មងនាងមិនត្រូវការការជួយពីវ៉ាងកើឈៀនទេចំណាយអាយយ៉ាឈៀនឯនោះវិញណានាងក៏បានខំបបួលលីចានឹងឲ្យទៅផ្ទះតែស្រវឹងចូលខ្លួន ឥឡូវហ្នឹងយើងមកមើលយុនហឹងហើយនៅប្រុសសង្ហានេះវិញពួកគេតាំងពីអ្នកហ្នឹងបានមកតាមទិញរបស់ញ៉ាំខ្លះរួចហើយពួកគេក៏បានត្រឡប់ទៅកន្លែងពិធីជប់លៀងនោះវិញដែលពួកគេមិនបានដឹងថានៅទីនោះមានរឿងមិនល្អកើតឡើងទេហើយយុនហឹងក៏បានសួរប្រុសសង្ហានោះថាខ្ញុំមិនមែនជាស្រីស្អាតទេឲ្យលោកវិញសង្ហាហើយអ្នកគេក៏ចូលចិត្តលោកដែរមិនក៏លោកមករើសយកខ្ញុំវិញអញ្ចឹងប្រុសសង្ហានោះក៏បានឆ្លើយថាការផ្ស ளை មនុស្សមកនេះចាំបាច់មានហេតុផលដែរអូ រួយហើយគេក៏បាននិយាយយ៉ាងលឺលឺថាយុនហឹងបងស្រឡាញ់អូនបងស្រឡាញ់អូនស្រែកឡើងលឺលឺហ្មងណាអត់មានខ្មាស់គេទេរួយហើយគេក៏បានអោបយុនហឹងតែម្ដងកាដូខួបឆ្នាំនេះហ៎សុំត្រឹមបានអោបអូនប៉ុណ្ណឹងម៉ាណារួយហើយពួកគេតាំងពីអ្នកហ្នឹងក៏បានត្លក់មកពិធីជប់លៀងវិញដោយយុនហឹងក៏បានដឹងពីយ៉ាឈីតែថាអវយវៃហ៎បានរួយរាល់អស់បាត់ទៅហើយខ្ទីខ្ទីដូចខ្ទឹមបាត់អីហ្នឹង យ៉ុនហាងាក៏បានដឹកដៃលីចានរបេហ្វរិនរបស់នាងត្រឡប់ទៅផ្ទះវិញនេះហៅជារឿងហេតុតែថាណាគេច្នៃបង្ហោះវីដេអូបៃធ្លីនោះឲ្យម្នាក់ប្រុសដែលនៅជាមួយនឹងលីចានោះហាគ្មានណាគេស្គាល់ទេសុបីតែម្ចាស់គូកំណើរក៏អាចបានស្គាល់ដែរ អ aléa តាក់តងលីចាក៏មិនបានទៀតនាងមិនលើកទេផ្ទះលីចាក៏បានបិទទៀតហើយយ៉ាឈីក៏ទៅស្និទ្ធស្នាលជាមួយនឹងក្រុងវាងកើឈីនដែលលីចាតែងតែស្អប់មិនត្រូវគ្នាជាមួយទៀតដល់អញ្ចឹងនៅថ្ងៃមួយយុនហឹងក៏បានទៅសួរយ៉ាឈីនៅមកគេមកឯងហ្មងនាងបានសួរថាមានខ្វល់ពីលីចាអត់មិនក៏មើលទៅឯងដូចជាសុបាយម៉េះហើយដែរជាមួយនឹងពួកនេះទៀតយ៉ាឈីនាងក៏បាននិយាយថាខ្វល់តាតែឲ្យនាងធ្វើម៉េច យុនហងឥឡូវគ្រួនមួយហើយមែនអត់ប៉ុន្តែនៅមានមនុស្សម្នាក់ទៀតដែលខ្វល់ពីលីចាដែរគឺជាកូនសោះដែលមិនសូវចេះនិយាយស្ដីនេះហ៎គេមានឈ្មោះថាសៀវយូ គេក៏បានបញ្ឆោតពីវីដេអូឃ្លីបដែលគេមានព្រោះថាគេដូចជាចាប់អារម្មណ៍ថាវ៉ាងកើឈៀនហើយនឹងបរោះចម្លៃនោះបានដាក់លោឃគ្នាធ្វើបាបលីចានៅពិធីជប់លៀងមួយនោះឯងសំខាន់ណាស់គឺដំបូងពួកគេត្រូវរត់ទីកន្លែងរបស់អភិនោះជាមុនសិនហើយបន្ទាប់ពីបានស្គាល់កន្លែងអភិនោះហើយពួកគេត្រូវតែតាមដានមើលថាតើអភិនោះពិតជាមានទំនាក់ទំនងជាមួយនឹងវ៉ាងកើឈៀនពិតមែនឬមួយក៏អត់ពេលនោះហាសសម្ណាងដែរដែលសៀវយូស្គាល់ពួកម៉ាក់ពីរបីនាក់ទីដដែលអញ្ចឹងក៏បានពឹងឱ្យពួកគេហ្នឹងជួយតាមដានឱ្យទៅព្រោះថាគ្នាគេតែពីរនាក់អញ្ចឹង តាមដែលមិនជាប់ទេហើយមួយរយៈក្រោយមកពួកគេក៏បានរកឃើញថាវ៉ាងកើឈៀនហើយនិងអពៈនោះថតរូបជាមួយនឹងឡានកាហោមួយដែលមានផ្លាកលេខឲ្យនឹងម៉ូតដូចគ្នាបេះបិ่นដល់អញ្ចឹងយ៉ុនហឹងក៏ដាក់ចិត្តទៅសួរវ៉ាងកើឈៀនឲ្យផ្ដัวតែម្ដងនាងបានសួរថាស្គាល់បរិយាចម្លែកនោះអត់តែចៅដែរឆ ாய் ថាពួកគេចៅមែនអត់ហើយបន្ទាប់មកយ៉ុនហឹងក៏បានពិភាក្សាជាមួយនឹងសៀវយូថាពួកគេត្រូវធ្វើអ្វីបន្តទៀតព្រោះស្របតែសាលាក៏មិនបានឲ្យប្រើជួយលីចាដែរ ខាំងសាឡាຕົកអាយរឿងហ្នឹងតាមដំណាលទៅចោះដូចជាអត់មានខ្វល់ពីកូនសះខ្លួនឯងហ្មងសៀវយូក៏បានប្រាប់យុនហឹងថាពួកគេនៅមានអនុកក្នុងមួយទៀតដែរអីតាហើយម្នាក់នោះហាក់គឺជាយ៉ាឈីហ្នឹងឯងយ៉ាឈីហ្នឹងក្រាន់តែសម្ដែងទៅស្និទ្ធស្នាលជាមួយនឹងក្រុមវ៉ាងកឺឈៀនតែប៉ុណ្ណោះគឺដើម្បីទទួលបានព័ត៌មានខ្លះៗកらいលរថាមានព័ត៌តាងអាចជួយលីចាបានយ៉ាឈីហ្នឹងថែមទាំងបានថតរូបរបស់វ៉ាងកឺឈៀនជាមួយនឹងតុក្កតាលីមីនអេឌីសិនមួយទៀតផងដែលតុក្កតានឹងមានទៅក្នុងហាងរបស់អភិចំណៃនោះតែប៉ុណ្ណោះ ប៉ុន្តែផោះតាងបើប៉ុណ្ណឹងវិញមិនធន់គ្រប់គ្រាន់ណាស់ឡើយទេពួកគេគ្រាន់តែដឹងច្បាស់ថា Wangker Chien ណាមានតំណែងតំណងជាមួយនឹងអភិជនលាយនោះមែនហើយពួកគេតែត្រូវតែរង់ចាំផោះតាងដែលអាចធ្វើឲ្យ Wangker Chien នោះព្រមសារភាពការប៉ិនហើយនៅយុគមួយនោះយុនហឹងក៏បានតាមទាន់ពេលដែលអភិជនលាយនោះចាញ់ពីឡានជាមួយនឹង Wangker Chien ហើយពួកគេពីរនាក់នោះក៏បាននាំគ្នាចូលហាងបោះអភិជនលាយនោះទៀត ដល់ពេលបានឃើញអញ្ចឹងយុនហឹងក៏ប្រញាប់ប្រញាល់ចេញមកលော့មើលសកម្មភាពរបស់ពួកគេក្រែងលោថាមានដម្រុយខ្លះខ្លះនាងក៏បានលួចមើលតាមបဟောင်းទ្វារួចហើយក៏បានឃើញថាពីរនាក់ហ្នឹងមិនមែនស្និតស្នាគ្នាធម្មតាធម្មតានោះទេគឺស៊ីចម្រើខ្លាំងតែម្ដងចាំកាទៀតយុនហឹងក៏បានលួចផ្តិតយកសកម្មភាពទាំងអស់នោះភ្លៀមៗតែម្ដងមិនអោយខាតពេលយូរទេបន្ទាប់មកនាងក៏បានបង្ហាយវីដេអូឲ្យគ្នានាងពីរនាក់ទៀតបានមើលដែរតើពួកគេឲ្យតែធ្វើឲ គួរតែបង្ខោះវាជាសាធារណៈឲ្យគេគ្រប់គ្នាបានឃើញឲ្យខ្មាស់គេដោយលីចាដែរតំនងអត់តែជាឈីហើយនឹងសៀវយូគេមិនយកស្រោបជាមួយនឹងគំនិតមួយនេះឡើយពាក្យរងងាប់នៃការមិនចង់ពីគឺធ្វើយ៉ាងណាឲ្យវ៉ាងកើឈៀននឹងសារធាតុទៅជាការស្រាយាយប៉ុន្តែគិតថាអ៊ីចឹងវាស្រួលមែនវ៉ាងកើឈៀនណាមិនងាយសារធាតុនោះទេពួកគេត្រូវតែគិតឲ្យបានច្បាស់លាស់នៅអ្វីដែលពួកគេនឹងធ្វើបន្តមិនមែនត្រូវធ្វើតែគំហងអ៊ីចឹងទេហើយពេលនោះពួកគេទាំងបីនាក់នឹងក៏បានទាស់សម្ដីគ្នាយ៉ាងខ្លាំង គឺដោយសារតាយុនហឹងហ្នឹងគាត់ថាគ្នាគេពីអ្នកទៀតហ្នឹងมันបានខ្វល់ពីលីចាដូចជានាងឡ ாய் ហើយมันចង់ធ្វើបាបវ៉ាងក៏ឈានទៀតនិយាយទៅពួកគេចាប់តាមខ្វាយមតិគ្នានេះហើយយុនហឹងក៏បានគិតថាអញ្ចឹងអ្វីដែលនាងខំប្រឹងកន្លងមកទុកជាអសារបងឲ្យមិនអត់ខំថតវីដេអូសឹងអីឥឡូវវីដេអូហ្នឹងក៏អត់បានប្រើអីទៀតចំណែកអេវ៉ាងក៏ឈៀនណានៅតែបន្តបញ្ចេញសកម្មភាពល្អល្អដាក់មិត្តរួមឋានាអញ្ចឹងអបអសាតនាងបានជាប់ជាបេក្ខជនតំណាងឲ្យសាលាទាំងម វ៉ាងកើឈៀនយ៉ាងគួរឲ្យខ្លាចមែនតាំងមកពួកគេទាំងពីរនាក់ហ្នឹងក៏បានណាត់ជួបគ្នានៅលើដំបូលអាកាសសាលាតែពេលនោះហ៎យុនហឹងក៏បាននិយាយថាយើងដឹងអស់ហើយយើងបានឃើញឯងនៅជាមួយនៅអព្វប្លែកមុខនោះនៅក្នុងហាងរបស់វាពេលដែលឮបែបនេះវ៉ាងកើឈៀននោះក៏បានបញ្ចេញចរិតស៊ីនមកហ្មងនាងក៏បានបង្ហាញមុខនារីម្នាក់ដែលជាមិត្តចាស់របស់យុនហឹងរួចហើយនាងក៏បាននិយាយថាគេប្រាប់ខ្ញុំអស់ហើយពីអីដែលឯងបានធ្វើយុនហឹងក៏បានតបថាគុំធ្វើដូចជាដឹងគ្រប់រឿង Ivan Kher Chien ហ្នឹងក៏បានច្រានយុនហឹងរួយហើយក៏និយាយថាឈប់សំដាយធ្វើមិនដឹងរឿងទៅរួយហើយនាងក៏បានបង្ហាញវីដេអូដែលយុនហឹងហ្នឹងទ្របប៊ូលីធ្វើបាបគេកានៅសាលាចាស់ហ៎យុនហឹងហ្នឹងហ៎ក៏មិនមែនធម្មតាធម្មតាដែរប៉ុន្តែទាំងអស់នេះគ្រាន់តែជារឿងពីមុនតែបំណោះឥឡូវហ៎យុនហឹងបានកែប្រែខ្លួនឯងតាហើយបន្ទាប់ពីបានមើលវីដេអូនេះចប់ Ivan Kher Chien ក៏បានបន្តទៀតថាបើសិនជាឯងផុសឃ្លីបរបស់យើងហ៎យើងក៏ផុសឃ្លីប យើងហ្នឹងត្រឹមតែជាជនរងគ្រោះម្នាក់ប៉ុន្តែឯងគឺជាអ្នកប៊ូលីគេមនុស្សគ្រប់គ្នានឹងស្អប់ឯងគិតមើលឲ្យច្បាស់ទៅរួយហើយវ៉ាងកើឈៀនហ្នឹងក៏បានដ่าចេងទៅវិញទៅឯយុនហឹងហ្នឹងក៏បានសម្លៃទៅលីចាគឺពេលដែលនាងឈឺចាប់ខ្លាំងពេលដែលបានបាយថ ਲੇ វីដេអូនោះរួមទាំងពេលមួយដែលពួកគេញ៉ាំអីជាមួយគ្នាដែលយុនហឹងបានសួរតើកានលីចាថាម៉េចបានឯងធ្វើល្អដាក់ខ្ញុំម៉ែលីចាក៏បានតបថា យើងក៏មិនដឹងដែរគ្រាន់តែមានអារម្មណ៍ថាពួកយើងអាចคล้ายជាមុតនឹងគ្នាជារៀងរហូត แม่นតាពេលខ្លះគ្រាន់តែបានឃើញមុខគ្នាមានអារម្មណ៍ថាមាននិស្ស័យជាមួយគ្នាហ្មងអ្នកទាំងអស់គ្នាធម៌អញ្ចឹងដែរអត់ហើយពេលខ្លះទៀតដែរមិនដាច់ស្គាល់គ្នាទេប៉ុន្តែគ្រាន់តែឃើញមុខព្រាមគឺខ្ពើហ្មងណាស្អប់យោស្អប់យោហ្មងអត់យល់ខ្លួនឯងដែរហើយពេលនោះដែរយន់ហឹងណានាងបានគិតច្បាស់លោះហើយនាងក៏បានស៊ែរវីដេអូនោះចូលនៅក្នុងក្របធំៗតែម្ដងទាំងគ្របបោះសោះទាំងគ្របបោះគ្រូហ្មងដល់អញ្ចឹងសោះសោះក៏បាននាំគ្នាសម្លឹងទៅវាងកើឈៀន អលីចានាងក៏បានឃើញវីដេអូនឹងដែរអ្នកទាំងអស់គ្នាគំគិតអីប្ដិះបដាសវីដេអូហ្នឹងគឺជាវីដេអូដែលយន្តហឹងបានលួយថត់ពេលដែលនាងបានឡើងទៅនិយាយជាមួយនឹងវ៉ាងកើឈៀននៅលើដំបូលអគារសាឡាយន្តហឹងហ្នឹងបានឡើងឆ្លាដែលនាងបានយកទូរស័ព្ទហ្នឹងដាក់នៅក្នុងកប៉ៅអាល់ហើយក៏លួយថត់សកម្មភាពទាំងអស់តែពេលនោះវ៉ាងកើឈៀនមានសតិភាពមែននាងបាននិយាយថាត្រូវហើយយើងអ្នកសិតអបឿងទាំងអស់នឹងឡើងព្រោះយើងជាជោគជ័យយើងធ្វើអ្វីដែលយើងចង់ធ្វើទាំងអស់នេះគឺដោយសារតែលីចាហ្នឹងតែងតែប្រឆាំងជាមួយយើងគ្រប់រឿង បញ្ហាធៀបប៉ុតអីគេគ្រូគ្នាបានឃើញបរោយហើយស៊ីយូយូហើយនឹងយ៉ាឈីហ្នឹងអော်មែនតើពេលដែលបានឃើញវីដេអូអញ្ចឹងនេះហើយបានគេហៅថាការសង្ស្ទឹកដែលឆ្លាត ពូឯមនុស្សគ្រប់គ្នាបានឃើញពីមុខមាត់ផ្ទៃរបស់វ៉ាងកើឈៀនស្អាតតែរូបទេតែខាងក្នុងស្អុយរលួយហើយយុនហឹងបានវាយទៅលីចាយ៉ាងច្រានមែនតើនឹងបរាជិមរបស់ខ្លួនណាព្រោះมันតวนបានដំណឹងអអ្វីពីនាងសោះប៉ុន្តែលីចានាងមិនអីទេគ្រាន់តែត្រូវការទៅវេលាបន្តិចបន្ទាប់មកយុនហឹងក៏បានទៅសាលាចាស់របស់នាងគឺនាងបានទៅសុំតោចចំពោះមុខមាត់របស់នាងម្នាក់ដែលនាងធ្លាប់បានបូលីអូគឺជាការល្អមែនតើធ្វើខុសហាស់ត្រូវតែសុំតោចហើយត្រូវឈប់ឱ្យមានរឿងអញ្ចឹងកើត ក៏ដោយយើងទៅតែគិតគូឲ្យបានច្បាស់លាស់សមនឹងពាក្យស្លោកមួយបានពោលថាគិតหายសំគូអញ្ចឹងតែបយើងអាចជិះវៀងកំហោះបានច្រើនហើយរឿងមួយនេះហាក់ក៏បានបញ្ចប់ត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នាសូមគាំថាអ្នកទាំងអស់គ្នានឹងចូលជិតនៅវីដេអូមួយនេះអរគុណច្រើនបាយបាយរបៀបទាញយកកម្មវិធីនឹងចូលឈ្មោះ appl 192ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search b p l 192ចុចប៊ូតុង Download ច <tôi> ូលទៅកាន់ FL192 បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសំណាក់របស់នាយកការស្រ াই ទៀងយោនិងប្រើប្រាស់ FL192 ឥឡូវនេះ